Works សង្គមគុណខ្មែរគូទី1គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទស្សនិកជនជាទីមេត្រីសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិគូទី1ពេលនេះក៏ប៉ុន្តែគេហៅថាចាប់ផ្ដើមហើយការប្រកួតរវាងកីឡាករបរិជានិច្ចកម្ពុជាជាប់ពៅបាទប៉ះជាមួយនៅថៃខុនបាទខុនខប់ដៃវវិវឌ្ឍនាននបាទថ្មីជ្រើងរបស់កីឡាករនេះបាទកីឡាករថៃនេះខ្សែក្បាត់2មិនលេខសោចទេថ្ងៃនេះជាប់ពើយើងធ្វើការធ្ងន់បន្តិចហើយបាទប៉ះថ្ងៃនេះយើងមិនទាន់ដឹងថាធ្ងន់មិនធ្ងន់មិនដឹងតែជាប់ពើតែខ្សែក្បាត់5ក្វាយដែរបាទសំខាន់ឲ្យតែថ្លឹងគីឡូប៉ុនគ្នាមកបាទបាទខប់បាទខុនខប់ដៃបាទឈ្មោះរបស់គេខុនខប់ដៃវិវត្តនាននបាទវវិវត្តនាននបាទជាប់ពើបាត់ពិសោធន៍54ដងគេឈ្នះ40ឯគុនកប់ដាយ77ឈ្នះ60បាទចុងក្រោយផ្ដួលដៃគូឲ្យសន្លប់ទៀតបាទថៃដូចគ្នាផ្ដួលឲ្យសន្លប់ទឹកទី2ឯជាប់ពើផ្ដួលថៃផ្ដួលភេទក្រៀងក្រៃឲ្យសន្លប់ទឹកទី3ដូចគ្នាទេបាទអញ្ចឹងកម្ពុជាយើងក៏មិនណយដែរបាទអឺកីឡាករថៃនេះមកពីខេត្តនครរតសីមាបាទកីឡាករថៃនេះជាប់ពើកីឡាករមកពីស្រុកស្ទួងខេត្តកំពង់ធំបាទជាប់ពើនេះទស្សនិកជនពិសេសបាទពុកម៉ែបងប្អូនដឹងហើយថាជាប់ពើនេះកែងរបស់គេប្រៀបដូចជាបាទកំបិតដ៏មុតស្រួចបាទជាប់ពើខ្លាំងកែងហ្នឹងហើយបាទចាំមើលថ្ងៃនេះជាប់ពើអាចបាទបលែងកែងដ៏មុតស្រួចរបស់គេធ្វើឲ្យដៃគូគេបែករហែកទេថ្ងៃនេះបាទបាទជាមួយបាទគេហៅថាកីឡាករថ្មីកីឡាករថៃថ្មីដែលមិនដែលមកកាន់សង្វៀនបាយ័នរបស់យើងទេបាទថ្ងៃនេះមកហើយបាទអូយបាទរត់ឆ្វេងស្ដាំមួយជើងឆ្វេងទៀតចំកំភ្លៀងខាងឆ្វេងប៉ុន្តែបានដៃបាំងគុំបាន 50% ដែរបាទបើអត់ទេគឺថាពេញតែម្ដងអើសងវិញភ្លៀមភ្លៀមពីខុនខប់ដៃបាទឆ្វេងរបស់ជាប់ពើកពូកពោ1.70 1.73 ថៃ73កម្ពុជា1.70កាត់ក្តីដល់ពេជ្រសុផាន់ទឹកទី1ទស្សនិកជនចិត្តចាប់ហើយនាំមកជូនដោយភេសជ្ជៈពើកំឡុងវើបង្កើធម្មពលជំនួយការចងចាំនិងបន្សាភាពសិរីចាប់ទឹកទី1បាទចាប់ទឹកទី1ទៅហើយទឹកទី2រ៉ោនធូលោកអ្នកពិសាភេសជ្ជៈពើកំឡុងវើមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់50លានរៀលចំនួន100រង្វាន់ I what the fun ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះផងដែរពិសាទឹកក្រូចអាយសូមគុំភ្លេចពិនិត្យមើលក្រវល់កំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀល Cambodia water ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីពិសានិងឆុងទៅដោះគោ
យើងនៅមានឈីម៉ុងបេងធានាគីឈីម៉ុងបង្កើនលទ្ធភាពដល់សម្បុកបែបសម្រាប់លោកអ្នកឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតគាត់ស្ដាំមួយរបស់ខប់ដែរបាទគុណខប់ដែរបាទអានតែពីម៉ាត់ទេស្រួលចាំខប់ដែរជាមួយជាប់ពើជាកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងតែមួយជើងរបស់ខប់ដែរតាត់ឆ្វេងមួយជាប់ពើស្ទុះចូលតាត់ស្ដាំមួយទៀតខប់ដែរតាត់ស្ដាំតាត់ស្ដាំចាប់ជើងឆ្វេងបានតាត់ស្ដាំបត់កែងមួយទៀតរបស់ជាប់ពើតែខុសចាប់ដើរបន្តការប្រកួតទៀតយ៉ាអត់បញ្ហាទេធាក់មួយជើងតុបពីជាប់ពើជាប់ពើគឺជាកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាបាទប្រវត្តិរូបសង្ខេបដែលដាក់មកជាប់ពើកំពុះតែ1.70ទេបាទតែខប់ដែរកំពុះ1.73មើលទៅមិនប្រហាក់ប្រហែលគ្នាទេទៀបជាងជាប់ពើបន្តិចអធិស្ឋានដល់បងប្អូនទស្សនិកជនបើដាក់ជាប់ពើ73ត្រូវជាងបាទឥឡូវធាក់មួយជើងតុបរបស់ខប់ដែរយ៉ាតាត់ស្ដាំមួយពីខប់ដែរតាត់ឆ្វេងសងវិញជាប់ពើតាត់ឆ្វេងមួយទៀតជាប់ពើតាត់ឆ្វេងជាប់ពើឆាកផតខប់ដែរធាក់តុបមួយខប់ដែរជាប់ពើស្ទុះចូលស្ទុះចូលវាយឆ្វេងតាត់ឆ្វេងមួយទៀតបាទជាប់ពើចំហោប្រយុទ្ធស្ដាំដែលអញ្ចឹងម៉ាត់ម៉ាត់ឆ្វេងដេរិចដេរិចស្ដាំញាក់មួយពីរមួយពីរមួយពីរចូលញាក់ស្ទុះចូលមួយពីរមួយពីរប្រាំមួយជើងទប់បោះជង្គង់មួយពីជាប់ទៅស្ដាំល្អមែនតែនទឹកទីពីរទៅហើយបាទហើយថ្ងៃនេះក៏យើងមានគូពិសេសមួយគូផងដែររវាងកម្ពុជាជាមួយនឹងកម្ពុជាគឺជាគូដែលសន្សំប្រាក់លានដើម្បីយកទៅសប្តាហ៍បរាក្រោយទៀតថាតើនរណាបានជុំទីប្រមាណខ្ញុំបាទនឹងជម្រាបជូនជាបន្តនៅក្នុងពេលបន្តទៀតឥឡូវយើងទស្សនាមើលខប់ដៃជាមួយនឹងជាប់ពៅរបស់យើងវិញម្ដងតាត់ឆ្វេងមួយពីជាប់ពៅចាប់ទឹកទី2ទៅហើយទឹកទី3 Round 3បាទទឹកទី3 round 3ហើយក៏សូមជម្រាបទស្សនិកជនដែរជាប់ពើប្រកួតចុងក្រោយបាទផ្ដួលថៃបាទភេទគ្រឿងក្រៃឲ្យសន្លប់ទឹកទី3ឯកុនកប់ដែរប្រកួតចុងក្រោយគេប៉ះជនជាតិថៃដូចគ្នាផ្ដួលឲ្យសន្លប់ទឹកទី2អញ្ចឹងការប្រកួតចុងក្រោយរបស់គេល្អដូចគ្នាបាទទាំងកម្ពុជាទាំងថៃហើយក៏សូមបញ្ជាក់ដែរបាទកីឡាករថៃនេះក៏ធ្លាប់ចាញ់កីឡាករកម្ពុជារបស់យើងហឹមសេរីបងដែរបាទនៅសង្វៀនបាទប៉ោះផ្សេងបាទសង្វៀនប៉ោះនេះប៉ោះបាយ័នអត់ទាន់ចូលមកទេទើបតែថ្ងៃនេះទេបាទចូលខ្លួនមកប្រកួតជាមួយជាប់ពើប៉ះជាមួយអ្នកលេងកែងមកពីក្លឹបថ្មគូលខានពូសែនជ័យបាទអត់ទាន់បែកទេប្រមាណកែងរុះរបស់ជាប់ពើនាំមកជូនដោយទឹកក្រូចអាយមាន3រសជាតិមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពីសាទឹកក្រូចអាយកំភ្លេចពិនិត្យក្រវល់កំប៉ុង13ឆ្នាំទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលបាទទស្សនាទៀតកែងជាប់ពើសម្រុកមែនទែនហើយសង្ស័យគេចមករួចទេបាទបញ្ជាក់ដែរកម្ពុជាឬក៏ថៃកីឡាករតែពីរនេះបើសិនជាកីឡាកររូបណាដែលឈ្នះនៅទទួលបាន600000រៀលពីភេសជ្ជៈពើកំឡុងពេលជាអ្នកឧបត្ថម្ភកែងជាប់ពើចកុងជាប់ពើដឹងកិច្ចរួចកែងជាប់ពើទៀតអូយកែងបា
កែងនេះកែងអត់មានប្រណីដៃគូទេបាទជាប់ពៅស្មោះជាប់ពៅឲ្យតវៃគឺសម្រុកឲ្យបើមិនស្លាប់គេស្លាប់ជាប់ពៅនឹងឲ្យមានស្លាប់ពីណាទេបាទអត់មានស្លាប់អាញាកដាលទេកែងអូយកែងទៀតតើឡើយកែងទៀតអូយសោះហើយបាទគុនកប់ដៃទប់រួចទៅទឹកពីនេះចកគុំជាប់ពៅងក់ទៀតកណ្ដាប់ដៃសងវិញបានមកកាក់មកដៃមកវិញកែងសងវិញកែងតដូចគ្នាកែងអូយបាទជាប់ពៅចាប់ដើមចូលកែងមកគេវិញហើយពីរកែង3កែងរបស់គុនកប់ដៃវិញហើយអូយមកជាប់ពៅមកហើយកែងដូចគ្នាកែងដូចគ្នាជាប់ពៅកែងកែងកណ្ដាប់ដៃអូយបាទគួរមកកាក់ដាក់មកទៀតមកខ្ញុំអត់ទាន់អីទេកែងរបស់គុនកប់ដៃជង្គង់អូយជក់ជិតមែនតើទស្សនិកជនបាទទៅហើយជង្គង់ជាប់ពើអូយកែងបាទកែងទៅកែងមកខ្ញុំអត់ថាទៅបាទអត់ទាន់ទេទស្សនិកជនបាទលឿនលឿនពេកជង្គង់ជាប់ពើកែងបាទកែងរបស់គុនកប់ដៃអូយបាយអត់ទាន់បាយទៀតបាទអត់ទាន់មានអ្នកបាយទេជង្គង់ជាប់ពើចកងជាប់ពើមិនហើយអត់តើអ្នកចកងទៀតអើយគុនកប់ដៃកែងហងចកងមកអត់ទៅចកងទៀតអូទៅឥឡូវហើយទៅឥឡូវហើយចលាស់ទីសិនចប់អើយទឹកទី3ទឹកទី4 round 4បាទទឹកទី4 round 4ទឹកទី3អមាញ់មិញបាទជាប់ពៅធ្វើឲ្យក៏ក្រើកសង្វៀនបាទវឹកគុណខ្មែររបស់យើងបាទខ្លាំងមែនតែនមិនធម្មតាទេបាទហើយក៏សូមអធិស្ឋានដោយលោកតារាក៏បានជម្រាបហើយបាទចាញ់គ្រៀងក្រៃដោយសន្លប់នៅក្នុងទឹកទី3នេះបាទឥឡូវបន្តការប្រកួតទៀតហើយក៏មានការឧបត្ថម្ភធំដោយ Work និង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម៌ពលដល់អ្នកពិសាវឹកលោកអ្នកនឹងឈ្នះឱកាសរង្វាន់ច្រើនជាងមុនលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនគឺទឹកប្រាក់50លានរៀលបាទចំនួន100រង្វាន់ I Water Fun ទឹកក្រូចអាយមាន3រសជាតិ I Dollar I ក្រូចឆ្មានិង I រសជាតិផ្លែឈើចម្រុះពិសាទឹកក្រូចអាយបាទសូមគំរិចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលដល់4លានរៀលឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតបាទរវាងជាប់ពៅជាមួយនឹងខប់ដែរគាត់ឆ្វេងមួយរបស់ជាប់ពៅខប់ដែរអបាញ់មិញចង់យ៉ាប់ចង់ទឹកបាទឥឡូវនេះបន្តការប្រកួតទៀតបាទទឹកទី4ហើយបាទសម្រាប់អ្នកទាំងពីរតាត់ឆ្វេងមួយពីជាប់ពៅតរការប្រកួតទៀតញ៉ាក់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 អត់តន់មានអ្វីអស្ចារ្យទេសម្រាប់ជាប់ពៃមួយខប់ដែរវៃកែងនោះវៃកែងទៅវិញទៅមកខ្ញុំថាមិនផុតពីទឹកទី3ហងបាញ់មិញឥឡូវចូលដល់ទឹកទី4ឆ្វេងឆ្វេងឆ្វេងរបស់ជាប់ពៃ3ជើងទួនទួនពីជាប់ពៃខប់ដែរនៅតដាចូលបាទវាឆ្វេងម្ដាយទៀតរបស់ជាប់ពៃបាទម៉ាត់ឆ្វេងគាត់ឆ្វេងមួយទៀតពីជាប់ពៃអកាប់គូរិតបាទមើលក្នុងរូបបាទខប់ដៃនេះកីឡាករមុខស្រស់ណាស់បាទញញឹមស្រស់មែនតែនបាទឯជាប់ពៅយើងក៏ស្រស់ដែរស្រស់របៀបគុណខ្មែរ
ាទហើយបន្តការប្រកួតទៀតហប់ដែរញាក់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 ស្ដាំមួយជាប់ទៅខហប់ដែរថយផុតតកៅគូរៀតឆ្វេងស្ដាំញាក់ទៀតបាទ12នាទីចុងក្រោយយ៉ាជាប់ទៅតត់ឆ្វេងមួយល្អមែនតែនតាខប់ដែរនៅតែមួយមួយបាទអត់បញ្ហាទេពីខប់ដែរបាទចាប់ទឹកហើយចាប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ទឹក Final Round ទឹកបរិសុទ្ធកម្ពុជាបានបន្សុទ្ធគ្រប់ដំណក់ដើម្បីដល់សុខភាពសម្រាប់ពិសានិងឆុងទៅដោះគោជីមុងបែងធានាគីបជីមុងបង្កើតលទ្ធភាពដល់សម្បូរបែបសម្រាប់លោកអ្នកឥឡូវបន្តការប្រកួតបាទនៅទឹកទី5តើនរណាទទួលបាន60ម៉ឺនរៀលពីពេជ្របើកម្លាំងវើកចាប់ដើមបាទនិយាយ60ម៉ឺនរៀលសម្រាប់អ្នកឈ្នះបាទហើយនៅតម្លៃខ្លួនផ្សេងទៀតមិនមែនសរុបបាន60ម៉ឺនរៀលទស្សនិកជនបាទសូមជ្រាបជាព័ត៌មានបាទអ្នកលើកទឹកចិត្តទេពេជ្របើកម្លាំងវើក60ម៉ឺនរៀលអ្នកឈ្នះបាទឥឡូវបន្តការប្រកួតទៀតគាត់ឆ្វេងមួយពីជាប់ទៅល្អមែនតែនពេជ្រផាន់អ្នកបញ្ជានៅក្នុងការប្រកួតគូនេះជាប់ទៅបាទជាមួយនឹងខុនខប់ដែរគាត់ឆ្វេងមួយជាប់ទៅអ្នកឆ្វេងអ្នកស្ដាំយ៉ាងម៉េចដែររៀងរវល់បន្តិចហើយទឹកទី5រៀងរវល់បន្តិចហើយទឹកទី5 1 2 1 2ដើរចូលដើរចូលជាប់ទៅបាទខប់ដៃក៏រៀងអស់កម្លាំងបាទជាប់ទៅក៏រៀងថយបន្តិចធាក់ស្ដាំមួយល្អមែនតើជាប់ទៅចាប់ដើមតត់ឆ្វេងមួយជាប់ទៅដើរចូលជាប់ទៅញាក់ញាក់អត់បញ្ញារេបាទគូដៃគ្នាមួយមិនមែនស្វាគមន៍ទេបាទនេះបាទគូដៃទឹកបញ្ចប់បាទគាំទ្រទឹកបញ្ចប់បៃបានដល់ទឹកទី5មិនមែនស្វាគមន៍ទេស្វាគមន៍គឺស្វាគមន៍តែម្ដងទេលើកទី1ទឹកទី1ធាក់មួយជើងឆ្វេងពីជាប់ទៅខធាក់ស្ដាំមួយរៀបជាប់ទៅធាក់ស្ដាំមួយរៀបប៉ាងទាត់ម្ដងឆ្វេងខប់ដៃស្ទុះចូលស្ទុះចូលធ្វើអត់កើតវាឆ្វេងស្ដាំឆ្វេងស្ដាំដាក់គ្នាមកប្រើទៀតហើយទាត់ឆ្វេងមួយទៀតវាស្ដាំខុសពីខប់ដៃធាក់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 ជាប់ទៅដកលៀដកលៀស្ទុះមកវាឆ្វេងឆ្វេងស្ដាំរបស់ជាប់ទៅសងតន់តន់ចិត្តបាទមើលនាទីបន្តិចសិនចិត្តដល់ទឹកទៅហើយទឹកទី5ដកលៀបន្តិចបាទដឹងទៅដល់ទឹកហើយបាទចាប់ទឹកហើយចាប់ទឹកទី5វឹករបស់យើងគឺ5ទឹកពេញតែម្ដង5ទឹកនេះគឺថាពិតជាជក់ចិត្តដិតអារម្មណ៍ពេកក្រៃបាទសម្រាប់ការប្រកួតរបស់កីឡាករទាំងពីរទាំងកម្ពុជាទាំងថៃគឺជក់ចិត្តមែនតើគឺថា
ការប្រកួតរបស់គេទាំងពីរនេះគឺបញ្ចេញអស់ហើយអាវុធរបស់គេកណ្ដាប់ដៃកែងហើយនឹងទាត់បាទពិសេសទាត់ហ្នឹងគឺសម្ដៅតែកញ្ចឹងកទៀតកែងចេញច្រើនមែនតើបាទទាំងពីរនេះបើតែអត់មានអ្នកបែកបាទថ្ងៃនេះអត់មានអ្នកបែកចាំមើលបាទកម្ពុជាឬថៃជាប់ពើឬក៏ខុនខប់ដាយជាអ្នកទទួលបានជ័យជំនះបាទបង្គោលក្រហមកីឡាករជាប់ពើជាប់ពើឈ្នះហើយធ្វើបានល្អថ្ងៃនេះកីឡាករបង្គោលខៀវខុនខប់ដាយដោយពិន្ទុបាទជើងជាប់ពើឈ្នះដោយពិន្ទុបាទឈ្នះហ្នឹងក៏យើងចង់យ៉ាប់របស់ខុនខប់ដាយដែរបាទខុនខប់ដាយក៏ល្អដែរ